បាទសួស្តីអ្នកទាំងអស់គ្នាខាងមុខខ្ញុំនេះគឺជាទូសេរីថ្មីរបស់ LG ដែលទើបនឹងចេញជាប្រភេទ LG OLED evo model C3 ដែលមានទំហំ65អ៊ីងហើយបន្តិចទៀតនេះគឺខ្ញុំនឹងធ្វើការបើកប្រអប់ក៏ដូចជាបង្ហាញអ្នកទាំងអស់គ្នាថាតើមានអ្វីដែលពិសេសខ្លះតោះទស្សនាជាមួយខ្ញុំទាំងអស់គ្នាសម្រាប់ការបើកប្រអប់លើដំបងគឺឃើញមានទូទស្សន៍ដែលមានខ្សែ power ជាប់មកជាមួយស្រាប់ជាងបញ្ចូលដាក់លើតុ tele ប្រភេទ Magic និងសៀវភៅណែនាំសម្រាប់ការប្រើប្រាស់ក៏ដូចជាការដំឡើងផងដែរបាទចំណាយអារម្មណ៍ដំបូងទៅកាន់ទទួលសេរីថ្មីរបស់ LG ដែលមាន model OLED C3 គឺឃើញថាផ្នែកកែមេរ៉ាមានសភាពស្អាតជាងមុនហើយមកនិយាយទៅកាន់ទទួល LG OLED គឺជាប្រភេទទទួលមួយដែលផ្ដល់រូបភាពច្បាស់ត្រជាក់ភ្នែកពណ៌ស្រស់បែបធម្មជាតិរួមជាមួយនឹងរូបរាងដ៏ស្អាតហើយក៏ជាម៉ាកទូដែលលក់ដាច់ជាងគេលេខ1លំដាប់ថ្នាក់ពិភពលោកផងដែរហើយសម្រាប់ទទួល LG OLED model C3 គឺនៅតែបំពាក់នៅកម្មវិធី Dolby Vision Dolby Atmos ដែលជំនួយបន្ថែមទៅកាន់រូបភាពនិងសំឡេងដែលធ្វើឲ្យអ្នកទស្សនាខ្សែភាពយន្តនៅក្នុងផ្ទះទទួលបានអារម្មណ៍ដូចនៅក្នុងរោងកុនតែម្ដងដែលតែនេះគប់ផ្សំជាមួយនឹងការ upgrade ប្រព័ន្ធដំណើរការជំនាន់ថ្មី Alpha 9 AI processor ជំនាន់ទី6ដែលធ្វើឲ្យការបង្ហាញទាំងរូបភាពនិងសំឡេងនិងល្បឿនបង្ហាញកាន់តែរលូនជាងមុនដែលល្អសម្រាប់ទាំងការទស្សនាខ្សែភាពយន្តទស្សនាកីឡានិងការលេងហ្គេមជាដើមនិងបន្ថែមពីនេះសម្រាប់ទទួល LG OLED C3 ក៏បាន upgrade ប្រព័ន្ធប្រតិបត្តិការជំនាន់ថ្មី webOS 23កាន់តែស្អាតនិងការរៀបចំការបង្ហាញកាន់តែងាយស្រួលប្រើប្រាស់ជាងមុនជាពិសេសគឺឃើញមានបទបន្ថែមនៅ Quick Card ផងដែរដែលយើងអាចចូលទៅកម្មវិធីដោយរហ័សក្នុងនោះមានការប្រមូលផ្ដុំដូចជា Home Office Home Hub Sport Game និង Music ផងដែរហើយក៏បានផ្លាស់ប្ដូរមុខមាត់ថ្មីរបស់ Quick Setting ដើម្បីងាយស្រួលនិងរហ័សសម្រាប់ការកំណត់មុខងារផ្សេងៗហើយមួយវិញទៀតសម្រាប់ទទួល LG OLED model C3 ក៏អាចប្រើប្រាស់នៅមុខងារ Hand Free Wall Control បានដែលធ្វើការបញ្ជាឬក៏សួរទៅកាន់ទូទស្សន៍ដោយគ្រាន់តែប្រើពាក្យថា Hi LG តែប៉ុណ្ណោះ Hi LG How's the weather todayនឹងអាចស្វែងរកតន្ត្រីឬមាតិកាផ្សេងៗដោយបញ្ជាសំឡេងជាភាសាខ្មែរតាមរយៈ Tele Magic បានទៀតផងស្នេហាក្នុងពេលរាត្រីហើយអ្វីដែលជាមុខងារថ្មីស្រឡាងសម្រាប់ទទួលនេះគឺ Sing to Search ដែលអាចស្វែងរកតន្ត្រីតាមរយៈការច្រៀងឃ្លាណាមួយនៃបទចម្រៀងតែប៉ុណ្ណោះ Sing to Search I found a love for me, darling, just dive right in and follow my lead. បាទនេះគឺជាចំណារអារម្មណ៍ដំបូងរបស់ខ្ញុំទៅកាន់ទទួលសេរីថ្មីរបស់ LG ដែលមាន model OLED C3 ដែលទទួលបានកំណែដែលថ្មីងាយស្រួលប្រើជាងមុនហើយជាពិសេសគឺឃើញមានបន្ថែមនៅមុខងារថ្មីក៏ដូចជាកម្មវិធីជាច្រើនផងដែរបាទអ្នកទាំងអស់គ្នាក៏អាចទៅទទួលយកបទពិសោធន៍ក៏ដូចជាព័ត៌មានលម្អិតបន្ថែមពីទទួលសេរីថ្មីរបស់ LG បាននៅគ្រប់បណ្ដាហាងទាំងអស់របស់ LG ប្រសពសម្រាប់វីដេអូបន្ទាប់ខ្ញុំបាននឹងធ្វើការបង្ហាញអំពីវិធីនៅក្នុងការដំឡើងកម្មវិធីទូទស្សន៍តាមបែបស្តង់ដារជាមួយនឹងប្រព័ន្ធ Wi-Fi សម្រាប់អ្នកប្រើប្រាស់ជាលើកដំបូងផងដែរដូច្នេះកុំភ្លេចរងចាំតាមដានទស្សនាទាំងអស់គ្នាខ្ញុំបាទសុថាននឹងវិលមកជួបអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀតផងដែរបាយបាយ